តអំពីសំណួរទីតាំងក៏ដូចជាទីកន្លែងលក់របស់ខ្ញុំនេះមានបងប្អូនសួរច្រើនបងប្អូនក៏សួរថាខ្ញុំលក់នៅណាគាត់ចង់ទៅទិញដល់កន្លែងបានអត់ស្រួលរើសឲ្យទុកចិត្តចឹងណាពេលខ្លះបងប្អូននៅខេត្តគាត់សួរថាបើសិនជាចង់ញ៉ាំនៅខេត្តផ្ញើឲ្យបានអត់ហើយមានលក់អីគេខ្លះរាល់ថ្ងៃហ្នឹងគ្រប់ផលិតផលទាំងអស់ដែលបងប្អូនទស្សនានៅលើ account Modok Food នេះចាប់តាំងពីសាច់គោអង្គចកៈឈុតសាច់អាំងឈុតបក្រង BBQ គ្រឿងប្រឡាក់សាច់សាច់ប្រឡាក់ទាំងអស់បងប្អូនណាគឺបងប្អូនអាចធ្វើការទិញផ្ញើបាន25ខេត្តក្រុង ដឹកជញ្ជូនបាននៅក្នុងក្រុងដឹកភ្លាមភ្លាមទៀតតែបើសិនជាបងប្អូននៅម្ដុំសានសុកបងប្អូនអាចទៅយកដល់ទីតាំងបាននៅលើផ្លូវ1174ក្រោយសាលាបឋមសិក្សាភ្នំពេញថ្មីហ្នឹង100ម៉ែត្រនៅម្ដុំសាដីហុយនឹងឯងបងប្អូនណាហើយសូមបញ្ជាក់ថាកន្លែងរបស់ខ្ញុំគឺអត់មានកន្លែងអង្គុយញ៉ាំទេហើយជាស្រ័យទៅដល់បងប្អូនដែលគាត់តាមទៅដល់កន្លែងហើយអត់បានញ៉ាំព្រោះដោយសារកន្លែងខ្ញុំលក់តែដឹកជញ្ជូនទេបងប្អូនមានន័យថាបងប្អូនកំងគឺយកមកញ៉ាំនៅផ្ទះខ្លួនឯងមួយវិញទៀតតកតងនឹងតម្លៃសាច់គោអង្គចកៈបងប្អូនណារាល់ថ្ងៃនេះគឺសាច់គោអង្គចកៈមួយឈុតតម្លៃ78,000រាល់ការទិញមួយឈុតទៅបានសាច់គោដោតហើយនេះ30ចកៈស្មើនឹង1គីឡូមានជ្រក់ល្ហុងមានខ្ទឹមជ្រក់ម្ទេសឆាហើយបើសិនជាបងប្អូនកំងចាប់ពី2ឈុតឡើងទៅមានថែមប៊ឺលាបសាច់លាបនំប៉័ងនំប៉័ងអាំងណាបងប្អូនមកកំប៉ុងជូនដល់បងប្អូនទាំងអស់គ្នាហើយសម្រាប់ប៊ឺដែលថែមជូនហ្នឹងតម្លៃ3ដុល្លារបងប្អូនអាចទិញមួយឈុតទិញប៊ឺក៏បានហើយបើសិនជាទិញចាប់ពី2ឈុតឡើងទៅគឺខ្ញុំថែមប៊ឺនឹងជូនបងប្អូនណាសម្រាប់បងប្អូនដែលគាត់ត្រូវការតំណតំណងបងប្អូនអាចតាក់ទងកំងតាមលេខនៅក្នុង TikTok account ហ្នឹងកតុយ14បងប្អូនអាចធ្វើការតំណតំណងបានសម្រាប់នៅភ្នំពេញកំងភ្លាមដល់ភ្លាមបងប្អូននៅខេត្តកំងផ្ញើជូនបាន25ខេត្តក្រុងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។